ฉลองในนิ่งชีตีมิตรใจรัฐบาลหลวงฮุนเซนดัชมุ่งมนตรีคณะปะพลังเตียนจำนวนใบเนี่ยได้รู้ในกราประเทศโจทย์ขนมบัญชีขมักได้เติร์ดตามจับขลุ่นจำมนตรีปะประช่างจัดตุกตรงเวนิทาชีกาทวีตุกบ่มนิ่งหนึ่งเรียงการอนุวัตสถิตในยุบายจากจำนายมนตรีสถิตมนุษย์ทางจำนัดการระบบอัญญาโทนิทฟื้นล้างตรมตรึจากจำนัดการระบบอัญญาโทนิจัดฟื้นล้างมันตรมตรึตามฉบับนุตีจากดำไปจากเดินทาตาโดนาคลาบมนตรีไปรูประบบคณะปะพลังเตียนในรัฐธรรมนูญบาลูฮุนเซนดำเป็นโจทย์ติดขนมบัญชีขมาได้เตยตามจับกลุ่นนี้จากส่งบัญชีลุนในนี้รงจำตามดังศึกในรีการนี้ในขนมกาบไซร์บางยื่นในยุบนี้จากคือในเป๊ะบันเต็กเตียนนี้ตัวในนี้กันยาปริมจิตติมิตรจะทั้งไงติดดับคายกะกันานี้จากจิตทั้งไงกลุ่มรูปควบปรำปีชั้นจากในคิดกรรมเลือกลจากปรอดมานอมคณีตักดากรองก้าดำใบกรุบวิญญาณขั้นลงมาเดินการไหลในกันไล่คิดตะกรรมดอสแซนดุนทศจากในกันดากรองพนมเป็นกาปีประปีชนะมนกรมอยู่ประชุนจัดตกทั้งไงติดดับแขกกันนานี้ท่าจิตทั้งไงในเสรีเพียบในการในเยกาเปิดจากจำนายอามันตรีองการสังคมสิบในสติมนุวิญท่าอัญญาทอตระเตยบังฮันเอาซาธิรณจุนบันดังอมปีมูลเฮดได้ฟื้นเอาการสืบสังเกตตะลือการในคิดตะกรรมนี้ออกบรรลัยระยะปีจานชนะได้มันตรีบานเวมุกคิดตะกอเปิดหายดับใบยกมาบรรทีตัวจากโลกในนี้ชีตีมิตรใจจะปวดมีนี้นางมีนสายจูนโลกในนี้ในขนมกาบสายดอกบางยื่นในเปรตบันไตเตียนี้หายจมูกในนี้จะยื่นนางมีนบัดสมเพียคลายมวยจานิชุมนางมีนสมเพียคลายมวยจมูกนางอยู่ไปจนจัลนาเมียดาทองชีตจะได้นึกมาจะเจ็บบันทายปีกาต่อมาปีกาโจรวมกรุบยืนในขั้นลมดึกการเลยในทั้งไงนี้จะไว้ได้ยื่นกัดสมควรนู้นคือเตะตัวนึงการในนี้จำพวกยูบิชุนจะได้โจรวมในทั้งไงนี่ยังเคยทากรมยูบิชุนนักบานนอมคณีหายกบุญพ้องหายก่อนนอมคณีสราวชีมเนื้อเลือดคลุ้นระบาดปุ๋ยพองดังใบบานดังถัดตามูลหายดอกใบได้กรมยูบิชุนจะโยกชีมสราวเลือดคลุ้นปุ๋ยในทั้งไงนี่จะลงในนี้นักบานสตาร์สิกเดริกาอัมปีเรื่องนี้นักเกย์สัมเพียชิมวยนักยูบิชุนจะละนามีดาทอมชีตในขนมกาบสายระบาดเยอะในเปย์บันไตติดนี้จะส่งมันเชื่อลงในนี้จะรุ่งจำตามดานสิกเดริกานี้จะในขนมกาบสายระบาดเยอะในเปย์บันไตติดนี้ចលនានាងកញ្ញាជាទីមេត្រីចាតាលោកអ្នកនាងនៅចងចាំដែរឬទេអំពីបរិះម្នាក់ឈ្មោះថាអឿតអាងដែលហៅខ្លួនឯងថាជូបសម្រាប់នោះចាបរិះម្នាក់នេះគឺជាបុគ្គលតែម្នាក់គត់ដែលកំពុងតែជាប់ទោសនៅក្នុងសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយនិងសង្គមដ៏មានប្រជាប្រិយភាពកាលពីឆ្នាំ2016តើជូបសម្រាប់មានប្រវត្តិយ៉ាងដូចម្ដេចខ្លះហើយតើស្ថានភាពរស់នៅរបស់ជួបសម្លាប់នៅក្នុងពន្ធនាគារនោះយ៉ាងណាដែរចាសសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាសេចក្តីរាយការណ៍ចាសអំពីរឿងនេះរបស់លោកយ៉ងចន្ទរានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះដែរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលដែលក្រុមអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋនិងក្រុមយុវជននាំគ្នាគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅថ្ងៃខួប7ឆ្នាំនៃករណីកិច្ចកម្មបាញ់សម្លាប់រូបលោកនៅថ្ងៃនេះចានៅឯសហរដ្ឋអាមេរិកឯណេះចាប្រជាពលរដ្ឋដែលកំពុងតែរស់នៅចាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅក្រុង Lowell នៃរដ្ឋ Massachusetts សហរដ្ឋអាមេរិកពួកដែលជាអ្នកនិយមប្រជាធិបតេយ្យមួយចំនួនក៏បាននាំគ្នាធ្វើបាតុកម្មប្រឆាំងលោកហ៊ុនសែនដែលពួកគេថ្កោលទោសថាកំពុងរៀបចំការបោះឆ្នោតខ្លាំងៗនៅកម្ពុជាដើម្បីសម្លាប់ប្រជាធិបតេយ្យចាប់បាតុកម្មនេះបានរៀបចំកាលពីថ្ងៃទី9ខែកក្កដាម្សិលមិញហើយបានបញ្ចប់ទៅវិញដោយគេមានធ្វើពិធីឧបកិច្ចដើម្បីបញ្ចុះសពលោកហ៊ុនសែនផងចាសសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍ជាវីដេអូរបស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅណាយកបានក្រាញ់គេបាទមានអរលីទៅណាបាទមានអរលីគេអរុងអរុងអរុងតែណាអរុងតែណាបាទមកទីណាបាទបាទសូមជួយមកតាមបាទនេះជាជុកហាក់ចត្រាគេនៅមកទីទីស្វែងរកយុទ្ធធរហើយបញ្ជាក់ប្រាប់ថាប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវបានស្លាប់ហើយបាទបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនចិត្តបុតស៊ូមស្វាគមន៍លោកនាងកញ្ញាពីទីក្រុង Lowell នៅរដ្ឋ Massachusetts ទីដែលពលរដ្ឋខ្មែរមួយចំនួនបាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយបាទហើយពេលនេះលោកនាងបានឃើញហើយលោកជំទាវប៊ូសុខួរកំពុងឡើងថ្លែងសន្ទរកថាជាភាសាខ្មែរផងជាភាសាអង់គ្លេសផងខ្ញុំបាទនឹងបកប្រែសាររបស់អ្នកស្រីប៊ូសុខួរខ្លះៗជូនលោកនាងក៏ប៉ុន្តែគ្រាន់តែចង់ជម្រាបលោកនាងថាមុននឹងមកដល់មកជប់សេចក្ដីទីនេះនឹងក្រុមបាតកោខ្មែរនឹងបាននាំគ្នាដង្ហែក្បួនព្យុហយាត្រាពីវត្តពលិពុទ្ធចៈទីដែលព្រឹកមិញនេះគេនាំគ្នាធ្វើពិធីបុណ្យខួបរំលឹកការធ្វើកិច្ចកម្មទៅលើលោកបណ្ឌិតកែមលីអស់រយៈពេល7ឆ្នាំបន្ទាប់ពីនោះហើយពួកគេក៏នាំគ្នាដង្ហែមកដែលមានក្បួនរថយន្តដែលជាក្រុមប៉ូលីសរបស់ក្រុង Lowell នេះបានចូលរួមការពារផងហើយទាំងអស់គ្នានឹងគឺនាំគ្នាលើកបដានិយាយថាការគូសសន្លឹកឆ្នោតចោលប្រឆាំងនឹងអង្គភាពអយុត្តិធម៌នឹងគឺជាអ្វីដែលអ្នកបោះឆ្នោតនៅប្រទេសកម្ពុជាគួរធ្វើ
ដើម្បីប្រឆាំងទៅនឹងការបោះឆ្នោតមួយដែលគេជុតចាត់ទុកថាជាការបោះឆ្នោតคล้ายๆអ្នកស្រីមូសុគួរពេលដែលមកដល់ទីលានមួយដែលគេហៅថាទីលានប៉ៃលិននេះគាត់បានឡើងថ្លែងសន្ទរកថាថាប្រទេសកម្ពុជាលទ្ធិប្រជាធិបតេយ្យនឹងបានស្លាប់ទៅហើយហើយការពិតនឹងនៅក្នុងក្បួនដង្ហែព្យុហយាត្រានឹងក៏គេមាននិមិត្តរូបនៃការមរណភាពនៃប្រជាធិបតេយ្យនៃកម្ពុជាតែដែលដោយលោកនាងបានឃើញហើយគេមានដង្ហែមឈូសនឹងឯងតំណាងឲ្យប្រជាធិបតេយ្យដែលគេចាត់ទុកថាស្លាប់បាត់ទៅហើយនៅប្រទេសកម្ពុជាហើយអ្នកស្រីមូសុគួរថ្លែងថាប្រជាធិបតេយ្យស្លាប់នៅពេលណាដែលមិនមានការបោះឆ្នោតមានសេរីភាពនៅពេលណាដែលនៅការបោះឆ្នោតនឹងត្រូវលុបបំបាត់ចោលគណៈបកប្រឆាំងហើយការបោះឆ្នោតមួយដែលមានតែគណៈបកកាន់អំណាចនឹងចូលឈ្មោះបោះឆ្នោតបាទហើយអ្វីដែលពេលគេកំពុងតែជជែកស្រែកនេះគេថា No More Hun Sen មានន័យថាកុំឲ្យមានហ៊ុនសែនតទៅទៀតបាទហើយអ្នកស្រីមូសុខួរថាយើងចង់ឃើញថារដ្ឋអាមេរិកនឹងដាក់កម្ពុជាទៅក្នុងបញ្ជីខ្មៅដើម្បីកុំឲ្យអ្នកធំមន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងអាចចេញចូលសហរដ្ឋអាមេរិកឯនឹងជាដើមបាទហើយបាតកម្មនេះក៏គេបានបំផុសឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតប្រជាពលរដ្ឋនៅប្រទេសកម្ពុជាឲ្យនាំគ្នាទៅបោះឆ្នោតដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ច្បាប់ថាបើសិនជាមិនទៅបោះឆ្នោតនឹងអាចទទួលទោសទណ្ឌមិនអាចមានសិទ្ធិចូលឈ្មោះឯជាដើមគេលើកទឹកចិត្តឲ្យទៅបោះឆ្នោតដែរក៏ប៉ុន្តែសូមឲ្យគោះខ្វែងសិលឹកនឹងចោលដើម្បីចាត់ទុកថាសិលឹកឆ្នោតនោះជាសិលឹកឆ្នោតមិនបានការដើម្បីជាការបង្ហាញថាប្រជាពលរដ្ឋមិនគាំទ្រចំពោះការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆយើងក៏ចង់បញ្ជាក់ថាបងអូនចូលរួមបន្ទុកបោះឆ្នោតគុំសិលឹកឆ្នោតប្រឆាំងជាមួយសែនយើងប្រឆាំងមួយសែនដើម្បីអ្វីបងអូនគឺដើម្បីបង្ហាញឆន្ទៈយើងពិធីធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនសែនប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជានឹងគេបញ្ចប់ទៅដោយគេអញ្ជើញគ្រូម្នាក់ឈ្មោះលោកគ្រូរិទ្ធឬមានរហស្សនាមថាលោកគ្រូក្មេងដែលធ្លាប់ថាចេះវេទមន្តអាគមអូមអាមនឹងល្បីខ្លាំងណាស់ល្បីតាំងពីកាលដែលលោកនៅជំរំជនភៀសខ្លួនម្ល៉េះហើយលោកគ្រូរិទ្ធលោកគ្រូក្មេងនឹងក៏មានពិធីមួយដែលគេយករូបសំណាករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកចងព័ទ្ធខ្សែសីមាអីចឹងទៅសូត្រផ្លុំចឹងទៅក៏គេយករូបនឹងយកទៅដាក់នៅក្នុងមឈូសមួយដែលគេចាត់ទុកថាជាមឈូសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជាហើយគេយករូបសំណាករបស់លោកហ៊ុនសែននឹងទម្លាក់ចូលទៅក្នុងមឈូសនឹងក៏គេនាំគ្នាបាយអង្គបច្ចេអីជាដើមអ្នកខ្លះនឹងក៏បច្ចេញកំហឹងខ្លាំងមែនទែនក្នុងការបាយអង្គនឹងបច្ចេដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងស្លាប់បាត់ទៅជាមួយនឹងប្រជាធិបតេយ្យដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្លាប់អីនឹងជាដើមយើងមិនដឹងថាតើពិធីមុនគុំអ៊ុំអាមនេះជានិមិត្តរូបឬមួយក៏មានឥទ្ធិពលយ៉ាងណានោះទេយើងនឹងបន្តដំណើរតទៅទៀតខ្លះតាលរួតខ្លះតាលរួតបាទហើយដូចខ្ញុំបាទជំរាបអញ្ចឹងពេលនេះគេកំពុងតែរុំបិទមឈូសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះខ្ញុំមិនដឹងថាទីបំផុតនឹងគេយកមឈូសនឹងយកទៅដុតចោលឬមួយយ៉ាងណាទេតាមដែលស្ដាប់ដំបូងមកថាគេអាចយកមឈូសនឹងទៅដុតចោលក៏ប៉ុន្តែគេរកទីតាំងមួយសំរុំដើម្បីនឹងដុតមឈូសនេះបានបាទដូច្នេះខ្ញុំបាទហើយនឹងក្រុមការងាររបស់អាស៊ីសេរីដែលបានទៅយកព័ត៌មានដោយផ្ទាល់នៅទីក្រុង Lowell នេះសូមអរគុណលោកនាងដែលតាមដានការផ្សាយរបស់យើងហើយខ្ញុំបាទសូមគោរពលាតាត្រឹមនេះបាទខ្ញុំបាទជួនច័ន្ទពុទ្ធរាយការណ៍ពីទីក្រុង Lowell នៃរដ្ឋ Massachusettsចូលនៅនេះជាទីមេត្រីលោកអ្នកកំពុងស្ដាប់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាតតទៅនឹងកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីចាកម្ពុជាសប្តាហ៍នេះវិញម្ដងចាកាលពីថ្ងៃសៅរ៍កន្លងទៅនេះចាកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីបានចេញផ្សាយហើយចាតតទៅនឹងលោកអុកទូចដែលនិយាយអំពីស្បែកជើងព្រមទាំងមានការផ្ញើសារដល់អ្នកបោះឆ្នោតផងដែរចានៅយប់ថ្ងៃច័ន្ទនេះចាយើងក៏នឹងចាក់ផ្សាយឡើងវិញកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីកម្ពុជាសប្តាហ៍នេះចាលោកជុនច័ន្ទបុត្រនិងលោកសំពូលីលោកបានសម្ភាសជាមួយនឹងវីរៈបរិសុទ្ធស្បែកជើងហោះចាបន្ទាប់ពីមានគេឲ្យថ្លៃស្បែកជើងនោះចំនួន2លានដុល្លារចាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីចាកម្ពុជាសប្តាហ៍នេះដែលនឹងចាក់ផ្សាយឡើងវិញនៅពេលបន្តិចទៀតនេះចាសូមអរគុណចាលោកអ្នកនាងកញ្ញាជាទីមេត្រីចាយើងងាកមកព័ត៌មានតកតនឹងពិធីរំលឹកខួប7ឆ្នាំនៃថ្ងៃបាញ់សម្លាប់លោកបណ្ឌិតកែមលីវិញចាស់ពលរដ្ឋដាក់កម្រងផ្កាដើម្បីគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅកន្លែងដែលឃាតនៅកន្លែងឃាតកម្មដ៏រន្ធត់កើតឡើងកណ្ដាលក្រុងភ្នំពេញកាលពី7ឆ្នាំមុនយុវជនចាត់ទុកថ្ងៃ10ខែកក្កដានេះថាជាថ្ងៃសេរីភាពនៃការនិយាយការពិតចំណែកមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សថាអាជ្ញាធរត្រូវតែបង្ហាញឲ្យសាធារណជនបានដឹងពីមូលហេតុពីការស៊ើបអង្កេតលើសំណុំរឿងករណីឃាតកម្មនេះដែលអូសបន្លាយជាច្រើនឆ្នាំនិងត្រូវវែកមុខឃាតករពិតមកដន់ទោសតាមច្បាប់ចារលោកទីនសកលយាមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅយុវជនសកម្មជននយោបាយមន្ត្រីអង្គការសង្គមស៊ីវិលសហជីពនិងពលរដ្ឋដល់គរុបវិរៈភាពរបស់លោករដ្ឋកែមលីប្រមាណជា100នាក់នៅព្រឹកថ្ងៃ10កក្កដាបានជួបជុំគ្នាដាក់កម្រងផ្កានៅមុខហាងកាហ្វេការ៉ាសាំងកាល់តិកកណ្ដាលទីក្រុងភ្នំពេញ
คือจิตใจกันไล่ดาวเคราะห์ใบสำลับโลกมรดกแกมเลยกลางปีประมาณปีชนะมนยุบจนปาร์ธานดัชเลเปียไอประหลาดเชียมอ้อมในรถกลมนุบมรดกแกมเลยเด็กสลับในน้องคลับเชียมกลายเป็นเคราะห์ใบสำลับจมวยนั้นสำเนาถ่าเชียมในกาเปิดบานน้องคณิตาต้องให้ตามเพลย์ปีกระทรวงการศึกษาสำได้เตยตีกันไล่หมดหนักเพียบระบบในวิพีปัญหาสังคมดอกใบละใบคือโลกมรดกแกมเลยผู้เข้ามาประนับยกให้ติดต่อกันนาดักน้องประเด็จเป็นระบบแนวประชิดถอดไตเนี่ยสลายยึดถอหนึ่งเนี่ยสลายกาเปิดคือจิตไทยในสิ่งได้คลาหันหายปุกเกจองจ้ำเนื่องรวมนึกไทยนิดขีดได้รอดฉน้ำยุบชนเจรนาไม่ได้ทำเจียดกัญญาเลี้ยงสวรรค์นะบานอ้านเลยคัดจำห่อชุ่มจะพ่วงโลกบรรดาเลยค่ะเอาหัวใหญ่เป็นประปีฉน้ำหายดาวเคตโกะใบสำหรับโลกดาวเหมือนไอ้ทเวบบอบิเพียชุ่มประเกียริสนาบันต้อติดบานหายการบัดบองรบโลกคือจิตการบัดบองดับทมเทนสำหรับปลอดขมายเนื่องสำหรับสังคมเจียดกัญญาบันต้อติดถ่าทุกใบเจียบันเด็ดในช็อกขมายมีตรังรอบปอนแอกใดก็ปันใต้บัดดัดดาหินแหลบบองกำลังกายเจ็ดนั่งจีบดำใบเสื้อใส่เพียบระบาดปริเกียบปวดร้อนมินมินกล้ามตีคือทั้งไงตีดอกกะกระแดนนี่ฉันนั่งดูเฮ้ยแต่บ้านพลาปโดชีวิตปวดเยอะหมดตัวไปนี้ปวดเยอะบ้านใครจีคลวนเตี้ยสกามมาจนแปดแทนสกามมาจนสัตว์มนุษย์ประเจี๊ยบแถบไตอยู่จนสมัยจะกาต่อสู้มาเตะดำใบเสื้อใส่เพียบระบาดประเจี๊ยบจนขมายปวดเยอะเฮ้ยในเย้ยดำมีดมดแต่หนาเพียบแห่โลกบนดัดคือเชื่อเนี่ยโลกตัดเจ็บดอกจามวยรุกได้อยู่จนขมายเอาไว้แต่ปวดเยอะบ้านเพื่อหมดตัวซับทั้งไงต้นแต่มีดชมในระบาดโลกบนดัดเชื่อมระบาดโลกบนดัดดังห้องมันอ่อนหนุ่มเตะเข้มในแก้วดังรถจังปีตัวไซเชื่อมในอยู่จนขมายเชื่อมจนก็หาบ้างแป๊บเชียจนเล็กปวกคอยเคียตะกอจะขมายเล็กมนุษย์จะโคเพิ้งเล็กมนุษย์ได้เหมือนสกอเปียหรือบดดัดโลกบดดัดใช่ไหมแน่เคียตะกอได้บ้านเฟอร์แบบโลกประกอบเชี่ยวมนุษย์ได้คลายแก่ปัดไว้ด้วยใบซ้ายคลายบนหรือไงเกสสำหรับโลกบดดัดได้กระแทกหนึ่งไอ้บางปัดแก่ปัดแบนปนแต่ปวกเกยโยนเขาหายประหะประหะเด็กขึ้นได้ยุบจนเจรนามีได้ทำมาเชี่ยวมนุษย์เกียรติคือลูกท่านรับท้าคลายโดยตึกในขาตึกในระบบโลกโฮคือโดยซาแต่โลกอีกเรียจะพวกกาแหลบบองระบบโลกบดแกมเลยหายกายแหลบบองนี่คือจิตของรู้ดอกจามวยลูกมันต่อท้ายตัวใบจิตโลกจอบปุ่นในกีได้จิตกันไล่ทุบตรนกรรมบำบัดสัตว์ใส่ผิวก็ปันใต้โลกนั่นแต่ไอ้เจ้าประพ้นหนึ่งก้อนระบาดโลกบานปันใต้โลกมันรักแกมเลยบิงมันไม่หนอกก้าหุ่นตีลูกมันต่อท้ายเวรผิวระบาดมันรักแกมเลยหนึ่งนั่นใต้บันต่อได้จอบในน้องเช็ดระบาดประเทียบประหลาดมากกว่ารู้ลูกมันรักแกมเลยสองการจิตมาโรดลูกมันรักแกมเลยสองการจิตมาโรดจองจำวิริยะเพียบดอจาระบงโลกบันดาลปวดเยื่อหนึ่งบนต้นนิจเรกาปิดของปีปัญหาสังคมตัวชีเมียนกากรมเรียมกรมหายจังงากระดอยเอาคนโลกบันดาลแต่บ้านเลี้ยปองต้องมาเหตุเมียสำหรับปวดเยื่อเยื่อหนึ่งจองจำวิริยะเพียบระบงโลกบันดาลการไล่กลายปียุบจนก็มีนเหมือนไรจนพวกคณะปะเพลินเตียนดันรองได้อนุประเทศคณะปะนี้คือรองชนหนึ่งเหมือนไรสังคมซีเวลสหชีพประชีพประวัติตามด้านที่ปัญหาสังคมเสียงเตี้ยโจรมได้กำรองกากรมเลือกวิญญาณขั้นบัตรการเลยหนึ่งเตรียมเตี้ยยึดทอเป็นประกอบสำหรับโลกมนุษย์หนึ่งกล้องประตูสร้างบอลโลกอนุประเทศกันอาปะเปลี่ยนเตี้ยนรมชนมีประสาทหาประปีชนำในเขตกรรมบัตรการเลยบ้านกันลองพับเตยกระดิ่ก็ปันตายยึดทอในใต้เหมือนตอนมีนาลายลูกจมรยาญาโทสวายเราเขตกรอบหนึ่งแน่นเลยปิดรอยขนองในเขตกรรมนี้เมื่อกระทุ้นโต๊ะตามฉบับดับใบกระดอยยึดทอจุนโลกบัตรการเลยหนึ่งกล้องประตูสร้างบอลโลกมันเปิดเอาอำเภอในกรณ์อำเภอบางตอในกัมพูชาเยอะบางตอตะเกียบเปย์เปิดแต่ลบมาบ้านหายเยอะเคยหายผมเปิดชนามมาตอนปีนี้กรณ์แต่จับเทปตะกอสปะนิมัดจอบมาเทือเชียร์ไล่ลมหายยึดติดทอปิดประกาศมันตอนบานตอนเอาโดยฉะนั้นยื่นสำคัญตารัฐบาลตัวเชียร์ยาทอเรียกที่นี่พนมเปญไรเคยไม่นำไปเวทนกรอกเทปตะกอหนึ่งเนี่ยในกรายขนองเทปตะกอนำไปดอลจุดติดทอแต่ดอลซับโลกบันดับเกมไรก็โดยเชียร์สังเกตหนึ่งมัดรวมการเงียตัวเชียร์ปัจเจียปรอดได้ตึงตึงรองจำจุดติดทอวิจิวอันซีสไลมาได้แก่เติมแน่นอนเปียสนาการทานกอบาที่ผมไปหลุดซานซอกใส่หาหนึ่งแน่นอนเปียสนาการกอบาเจียดหลบชายกลมคืนแน่นอนเปียนังอาแก่ในขั้นการทานสลานบงพร้อมของเป๋งหลุดเอรินหนึ่งแน่นอนเปียออมอายกาตลากาพร้อมของเป๋งหลุดพร้อมสะพลดับใบสมส่วนไปปลายหานี้บ้านอะไรเต้นในไทยรับกากระดาปัตตานแน่นอนเปียแก่สนาการกอบาเจียดหลบชายกลมคืนครอบพระวิจิวอันซีสไลการปิดชั้นปีป้องภัยขามันไรนกอบาเหมือนบ้านเสื่อมเกิดเรื่องนิติตีปิดพรุ่งขมิ้นมาเจียบพิจารณาเยอะที่มันไปก็มาอยู่เพราะมันตั้งใจตื่นยาตื่นตระก้ามันเป็นจิตไฟยิงมันเป็นเคยติดแต่ไล่เนี่ยมันออกชัดเนี่ยมันเข้าชัดนั่งก็กรอนแต่ไปเจงทุสนาการยุคคือที่ไอ้จุดระหว่างติดแต่ก็ตอนยังขาดที่มันสุดมันคืออำนาจมันตระก้าเราไปปุชีมาอ่อนช้างมันไปยุติสวรรค์หรอกแต่ทุกสิ่งในกระดิ่งแน่นอนเปียสมาคมกาเปียสเต็มโนอาทอกหลงสังสารกระนาเมียประสาทาตระก้าโกตายบังไฮอัสซาพิจนาจนบานเคยปิดกาตั้งชัดขณะการสไบร็อกคิดกอบเปิดมันถูกต้องตามแบบโลกบรรทัดท้ายขนมเนียมเจียญาโทมินตุลตีจินแอสแวงรับยุทธทัวจุนเจ้าหลงกรุ๊ปไอออฟปีระดับเพียบหนึ่งชาประหะให
ើយបើសិនជាធ្វើមិនទាន់ពេលវេលានោះអញ្ញាធិបតេយ្យត្រូវតែបង្ហាញជាមូលហេតុដល់ស្ថាប័ននោះកត្តាបកិច្ចក្នុងផ្លូវច្បាប់ក្រមតន់មិនមែនកត្តាបកិច្ចជនរងគ្រោះមិនមែនកត្តាបកិច្ចគ្រួសារមិនមែនកត្តាបកិច្ចខាងអង្គការសង្គមស៊ីវិលឬក៏ជីវរងទីចិត្តកត្តាបកិច្ចយ៉ាងណាគឺសមាជិកស្ថាប័នពាក់ព័ន្ធជាពិសេសតុលាការនឹងឯងអញ្ចឹងយើងចាំបាច់មានសមាជិកគ្រប់គ្រងអនុវត្តច្បាប់ទៅឯងមានតុលាការទៅឯងអញ្ចឹងមិនបន្ទុកទៅលើគ្រួសារដែរអាហ្នឹងមិនចេះហៅប្រព័ន្ធដឹកនាំប្រទេសមួយតែបានមានភាពត្រឹមត្រូវអាហ្នឹងវាត្រូវតែស្ថាប័នពាក់ព័ន្ធទាំងអស់ហ្នឹងគឺជាអ្នកធានាជាអ្នកទទួលខុសត្រូវក្នុងការអនុវត្តគោលនយោបាយរបស់សម្រាប់យុតិធម៌សង្គមរបស់គ្នាបាទសហភាពផ្ទះសាមគ្គីក៏បានរៀបចំពិធីរំលឹកខួប7ឆ្នាំនៃមរណភាពរបស់បណ្ឌិតកែមលៃដែរក្នុងពិធីនេះមានព្រះសង្ឃ5អង្គសូត្រធម៌បង្សុកូលឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធបណ្ឌិតកែមលៃនិងមានការចូលរួមពីមន្ត្រីអង្គការសង្គមស៊ីវិលសហជីពនិងយុវជនប្រមាណជា50នាក់ក្រៅពីពិធីតាមបែបសាសនាមន្ត្រីអង្គការសង្គមស៊ីវិលនិងសហជីពបានថ្លែងសារពីការគោរពស្រឡាញ់ចំពោះបណ្ឌិតកែមលៃនិងបានលើកឡើងថាទោះបីជាលោកបណ្ឌិតបានស្លាប់ទៅហើយក្តីប៉ុន្តែបទវិភាគការបញ្ចេញទស្សនៈគំនិតយោបល់របស់លោកនៅតែដកជាប់នៅក្នុងចិត្តរបស់ពលរដ្ឋពលគឺគ្រប់គ្នាសុទ្ធតែចង់ចាំវិរៈភាពរបស់លោកបណ្ឌិតកែមលីខ្ញុំបាទទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាឡូននេះជាទីមេត្រីតេតងនឹងការរំលឹកខួប7ឆ្នាំករណីឃាតកម្មលើលោកបណ្ឌិតកែមលីនេះចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងយុវជនចលនាមេដាធម្មជាតិចាគឺកញ្ញាភួនកែវរស្មីចាកញ្ញានឹងចូលមកជជែកបន្ថែមពីទឹកចិត្តរបស់យុវជននៅថ្ងៃនេះចាជំរាបសួរភួនកែវរស្មីពីចម្ងាយចាចាសូមជំរាបសួរបងសុជីវីក៏ដូចជាបងប្អូនអ្នកកំពុងទទួលស្នាផងដែរចាចាភូនការរស្មីព្រឹកមិញនេះចាឃើញថាក្រមយុវជននាំគ្នាហែក្បួនផងនាំគ្នាយកពណ៌ក្រហមដែលសន្មតថាជាឈាមនឹងចាក់លើរាងកាយខ្លួនផងនឹងហើយឃើញថារស្មីក៏នៅពាក់អាវដែលទៅចូលរួមកម្មវិធីនៅព្រឹកមិញនេះដែរតើរស្មីអាចបញ្យល់បានទេថាហេតុអ្វីបានជានាំគ្នាយកពណ៌ក្រហមឬក៏ហៅថាឈាមនឹងយកមកចាក់លើខ្លួនលើរាងកាយតាំងពីក្បាលដល់ចុងជើងនឹងចានៅថ្ងៃនេះចាមូលហេតុដែលយើងប្រើប្រាស់ទឹកពណ៌ក្រហមតំណាងឲ្យឈាមនៅក្នុងកម្មវិធីឈាមនៃការពុតនៅក្នុងឱកាសរំលឹកខួប7ឆ្នាំនៃមរណភាពរបស់លោកបណ្ឌិតកែមលីដែលយើងចង់បង្ហាញទៅកាន់ពិភពពលទាំងអស់ជាពិសេសអ្នកដែលបានប៉ុនប៉ងផ្ដាច់ជីវិតរបស់លោកបណ្ឌិតកែមលីអ្នកដែលចង់ឲ្យលោកបណ្ឌិតកែមលីបាត់សម្លេងចេញពីពិភពលោកបាត់សម្លេងចេញពីប្រជាជនខ្មែរដឹងថាបើទោះបីជាលោកបណ្ឌិតកែមលីត្រូវបានឃាតករចិត្តអប្រិយសម្លាប់ទៅហើយឈាមរបស់លោកបានហូរទៅតើខុសអស់ពីខ្លួនបានបាត់បង់ជីវិតទៅប៉ុន្តែឈាមនៃការពិតឈាមនៃវីរៈបរិយយើងឈាមនៃសេចក្តីក្លាហានឈាមនៃសេចក្តីស្មោះត្រង់ឈាមនៃសេចក្តីលះបង់ដើម្បីប្រទេសជាតិគឺបានស្ថិតនៅក្នុងខ្លួនខ្មែរនៅក្នុងប្រជាជនខ្មែរនៅក្នុងបេះដូងរបស់យុវជនខ្មែរដែលគ្មានថ្ងៃនឹងខុសឈាមនោះអស់ពីខ្លួនទេហើយឈាមនេះក៏មិនមែនស្ថិតនៅក្នុងតែយុវជន4-10នាក់ដែលធ្វើការបង្ហាញសកម្មភាពការពីព្រឹកមិញដែរប៉ុន្តែឈាមនេះខ្ញុំជឿថាវាកំពុងតែរត់នៅក្នុងកសៃឈាមនៅក្នុងចរន្តឈាមនៃប្រជាពលរដ្ឋខ្មែរជាច្រើនដែលស្រឡាញ់ហើយនឹងគោរពវិរៈភាពរបស់លោកបណ្ឌិតកែមលីហើយទី2ហ្នឹងគឺយើងចង់បង្ហាញថាបើទោះបីជាមានការបង្ហូរឈាមការប្រើប្រាស់អំពើហិង្សាអំពើនិទានភាពដើម្បីបំបិតមាត់បុគ្គលដែលហ៊ានធ្វើការវិភាគបុគ្គលដែលហ៊ាននិយាយការពិតមិននិយាយការពៀបុគ្គលដែលចូលរួមនៅកិច្ចការងារសង្គមបុគ្គលដែលក្លាហានក៏ពួកយើងនៅតែមានសង្ឃឹមហើយផ្ទុយទៅវិញការធ្វើបែបនោះគឺបានលើកទឹកចិត្តមកដល់ពួកយើងព្រោះយើងមើលឃើញថាគេខ្លាចពួកយើងព្រោះយើងបានមើលឃើញថាសកម្មភាពរបស់ពួកយើងគឺជាសកម្មភាពដែលមានប្រសិទ្ធភាពបានចូលរួមកែប្រែនៅក្នុងសង្គមទើបអ្នកដែលស្អប់ការពុតទើបអ្នកដែលជាមនុស្សដែលមានចិត្តអប្រិយគេមិនចង់ឲ្យយើងរស់នៅបានសុខគេធ្វើទុកបុកម្នងយើងហើយផ្ទុយទៅវិញតើយើងនឹងឆ្លើយតបបែបណាទៅកាន់ពួកគេក្នុងការឆ្លើយតបរបស់ក្រុមយុវជនយើងគឺពួកយើងនៅតែក្លាហាននៅតែរឹងមាំហើយការស្លាប់របស់លោកបណ្ឌិតកែមលីបានដាស់ស្មារតីកូនខ្មែរជាច្រើនរួមទាំងយើងខ្ញុំឲ្យខ្លាចទៅជាសកម្មជនបដិថាននៅថ្ងៃនេះផងដែរចា៎ចា៎រស្មីអាចរំលឹកពីទស្សនៈពីគំរូភាពរបស់លោកមនុស្សកែមលីបន្តិចដែលធ្វើឲ្យរស្មីក្លាហានហើយចូលរួមការងារសង្គមចូលរួមការពារបរិស្ថានហើយចូលរួមពិធីរំលឹកខួបទោះបីជាពេលវេលាបានរំលងទៅ7ឆ្នាំមកហើយក្តីហើយយើងគិតថាពេលវេលាបានកន្លងទៅនេះអាចធ្វើឲ្យអ្នកដែលយើងដែលរស់នៅក្នុងសង្គមប្រចាំថ្ងៃមានភារកិច្ចរៀងខ្លួនមានការចិញ្ចឹមជីវិតរៀងខ្លួននេះអាចថាបំភ្លេចឬក៏រសាយចេញពីរឿងរ៉ាវដែលករណីឃាតកម្មនេះប៉ុន្តែក្រុមយុវជននៅតែស្វាហាប់នៅតែមោះមុតនៅតែដកនៅក្នុងចិត្តជានិច្ចនឹងចាចាសម្រាប់ខ្ញុំមិនមែនមានតែពួកយើងទេខ្ញុំមើលឃើញថាការឈឺចាប់គឺវាបានរសាយទៅហើយពីព្រោះថាមនុស្សយើងមិនរស់នៅជាមួយការឈឺចាប់ទេប៉ុន្តែអ្វីដែលយើងចងចាំហ្នឹងគឺជាអំពើដ៏ខុសគឺជាអំពើដ៏ខូចខើគឺជាការបាត់បង់ជីវិតដ៏រន្ធត់ហើយនឹងទឹកចិត្តដ៏ក្លាហានមោះមុតហ្នឹងនៅតែស្ថិតជាមួយប្រជាពលរដ្ឋខ្មែរហើយអ្វីដែលលោកបណ្ឌិតកែមលីបានបន្សល់ទុកមកឲ្យពួកយើងជាយុវជនជំនាន់ក្រោយជាប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់គោរពលោកយើងឃើញហើយទស្សនវិជ្ជានៃការហែសពទស្សនវិជ្ជានៃការចូលរួមកាន់ទុករបស់លោកបណ្ឌិតកែមលីកាលពីលោកបានបាត់បង់ជីវិតរហូតមកដល់សប្តាហ៍ថ្ងៃខ្ញុំជឿថាគ្មានប្រជាជនខ្មែរណាបំភ្លេចវីរភាពរបស់លោកទេហើយ
ែអ្វីដែលយើងមើលឃើញបន្តទៅទៀតហ្នឹងជារៀងរាល់ឆ្នាំគឺយើងតែងតែមានសកម្មភាពទាំងអស់ហ្នឹងដូច្នេះហើយមានន័យថាលោកបណ្ឌិតមិនបានបាត់ទៅណាចេញពីព្រលឹងចេញពីឌូមិញានរបស់កូនខ្មែរទេហើយយើងចងចាំបំផុតហ្នឹងគឺលោកបណ្ឌិតគឺជាបុគ្គលដែលហ៊ានលះបង់បើអ្វីបើតើគាត់ដឹងថាគាត់កំពុងតែរស់នៅក្នុងប្រទេសមួយដែលដូចឆាក់បីដូចជាសួនសត្វកាចាហាវដែលអាចផ្ដាត់យកជីវិតគាត់គ្រប់ពេលប៉ុន្តែគាត់នៅតែមិនឃើញមានថាអង្គរៈហែហោមសងខាងដើម្បីការពារអាយុជីវិតរបស់គាត់ឬមួយក៏គាត់បង្ហាញថាគាត់កំពុងតែរស់នៅក្នុងភាពភ័យខ្លាចដោយសារតែមានការរឹតបន្តឹងគម្រាមកំហែងទេអ្វីដែលលោកបណ្ឌិតមានប្រសល់មកឲ្យពួកយើងជាយុវជនខ្មែរជាពលរដ្ឋខ្មែរដែលយើងនឹងរក្សាទុករហូតនោះគឺក្តីសង្ឃឹមឯនឹងភាពក្លាហានបើសិនជាមនុស្សយើងរស់នៅដោយគ្មានភាពក្លាហានដោយគ្មានក្តីសង្ឃឹមទេសូម្បីតែថ្ងៃស្អែកក៏យើងមិនអាចរស់នៅបន្តទៀតបានដែរហើយលោកបណ្ឌិតបានបន្សល់នៅក្តីសង្ឃឹមដ៏មុតមមហើយនឹងសេចក្តីក្លាហានដ៏អស្ចារ្យរបស់លោកនៅក្នុងខ្លួនរបស់ពួកយើងហើយនឹងប្រជាពលរដ្ឋខ្មែរចា៎ចាតែទោះជាយ៉ាងណាក៏ដោយរស្មីម្ដងពេលនេះនឹងយើងម្នាក់ៗសុទ្ធតែនៅតែនឹកគុណវីរភាពរបស់បណ្ឌិតកែមលីទេប៉ុន្តែតើយល់ឃើញយ៉ាងណាវិញចំពោះករណីយុវជនមួយចំនួនដែលធ្លាប់ហៅខ្លួនឯងថាជាសិស្សរបស់លោកបណ្ឌិតកែមលីផងជាអ្នកដែលដើរតាមគំរូវីរភាពរបស់លោកបណ្ឌិតកែមលីផងហើយប៉ុន្តែពេលនេះពួកគាត់បានលាក់មុខលាក់ខ្លួនគេចចេញពីកម្មវិធីនៅថ្ងៃនេះហើយបានទៅចូលរួមជាមួយនឹងគណៈបកកម្មាជាដើមនេះតើរស្មីយល់ឃើញយ៉ាងណាចំពោះរឿងនេះចា៎ចាសម្រាប់នាងខ្ញុំអាចថាខ្ញុំគឺជាយុវជនដែលសកលក្រោយខ្លាំងមែនតើនេះពួកគាត់គឺជារៀមច្បងជាសិស្សច្បងហើយបានស្និតស្នាលបានជួបជាមួយលោកបណ្ឌិតច្រើនជាងនាងខ្ញុំទៀតខ្ញុំនៅក្នុងជីវិតរបស់លោកបណ្ឌិតគឺខ្ញុំជួបលោកបណ្ឌិតបានតែម្ដងគត់នៅក្នុងឆ្នាំ2016មុនពេលដែលលោកបណ្ឌិតធ្វើត្រូវបានគេបាញ់សម្លាប់ហ្នឹងក្នុងរយៈពេល12ខែទេហើយកាលនោះនាងខ្ញុំអាយុ15ឆ្នាំហើយនាងខ្ញុំក៏អត់ទាន់មានរបៀបថាមនសិការទស្សនៈវែងឆ្ងាយជាមួយនឹងការបានជួបលោកបណ្ឌិតអីខ្លាំងដែរប៉ុន្តែការបាត់បង់ជីវិតរបស់លោកបណ្ឌិតគឺបានដកជាប់នៅក្នុងអារម្មណ៍ហើយបានធ្វើឲ្យនាងខ្ញុំចង់ធ្វើតាមលោកបណ្ឌិតយើងចង់រក្សាគំរូភាពនៃស្មារតីរបស់លោកបណ្ឌិតដូច្នេះហើយយើងមើលឃើញថាជាធម្មតាមនុស្សគឺមានការគិតខុសៗគ្នាទស្សនៈរៀងខ្លួនហើយការជ្រើសរើសផ្លូវដើរក៏ផ្សេងៗគ្នាដែរទៅតាមគោលដៅដែលគេកំណត់បើពួកគាត់គិតថាគាត់ធ្វើបានតែប៉ុណ្្នឹងចាបើសិនជាពួកគាត់គិតថាវិធីហ្នឹងគឺជាវិធីដែលដើរទៅធ្វើឲ្យជីវិតរបស់គាត់ល្អប្រសើរបើសិនជាពួកគាត់បានបំភ្លេចនៅរាល់ពាក្យសម្ដីដែលគាត់ធ្លាប់និយាយហើយនឹងលើកឡើងហើយខ្ញុំជឿថាអ្នកដែលគាត់ធ្វើការផ្លាស់ប្ដូរទស្សនៈគាត់មានហេតុផលច្រើនណាស់ដើម្បីការពៀនៅការផ្លាស់ប្ដូររបស់ពួកគាត់ហើយលើសពីនឹងពួកយើងក៏មានហេតុផលលើសពីគាត់នៅលៀនមួយសែនដងនៅក្នុងការការពារគោលចំហហើយនឹងស្មារតីរបស់លោកបណ្ឌិតដូចគ្នាប៉ុន្តែអីដែលយើងសោកស្ដាយហ្នឹងគឺនៅពេលដែលពួកគាត់ផ្លាស់ប្ដូរទស្សនៈហើយបែរជាអាចថាព្យាយាមបន្សាបនៅកិត្តិនាមគេឈ្មោះរបស់លោកបណ្ឌិតព្យាយាមធ្វើឲ្យគេតាមលោកបណ្ឌិតឬផ្សេងដែលអាចថាវាមិនមែនជាការពិតហើយគាត់ក្នុងនាមជាគាត់និយាយថាខ្លួនឯងជាសិស្សរបស់លោកបណ្ឌិតតាំងពីលោកបណ្ឌិតនៅរស់រហូតដល់ពេលលោកបណ្ឌិតបាត់បង់ជីវិតរហូតដល់ពួកគាត់ទៅចុះចូលជាមួយគណៈបកផ្សេងក្តីឬមួយក៏គាត់និយាយវាយប្រហារមកដល់ក្រុមយុវជនដែលធ្វើសកម្មភាពផ្សេងក្តីក៏គាត់នៅតែអាចហៅថាខ្លួនឯងនឹងជាសិស្សរបស់លោកបណ្ឌិតត្រង់នេះដែលខ្ញុំសរសើរថាតើគាត់ជាសិស្សរបស់លោកបណ្ឌិតហើយគាត់ធ្វើការជ្រើសរើសផ្លូវដើរបែបហ្នឹងធ្វើការវាយប្រហារមកកាន់យុវជនដែលជាយុវជនខ្មែរដូចគ្នាធ្វើការដើម្បីសង្គមប្រជាធិបតេយ្យដើម្បីបរិស្ថានហើយក៏ជាអ្នកដែលគោរពវីរភាពរបស់លោកបណ្ឌិតដូចគ្នាគាត់ធ្វើការវាយប្រហារមកលើពួកយើងហើយគាត់នៅតែអាចហៅថាខ្លួនឯងគឺជាសិស្សរបស់លោកបណ្ឌិតជាអ្នកដើរតាមទស្សនៈស្មារតីរបស់លោកបណ្ឌិតសម្រាប់ខ្ញុំគឺជាជាការដែលគួរឲ្យខ្មាស់អៀនខ្លាំងមែនតើខ្ញុំអាចថាមិនដឹងថាតើពួកគាត់យកសេចក្តីក្លាហានមកពីណាទៅគាត់អាចនៅតែហៅថាខ្លួនឯងគឺជាសិស្សរបស់លោកបណ្ឌិតទេព្រោះថាលោកបណ្ឌិតបានបរៀនឲ្យសិស្សរបស់គាត់បានបរៀនឲ្យប្រជាជនខ្មែរយុវជនខ្មែរនិយាយអ្វីដែលជាការពិតនិយាយអ្វីដែលជាប្រយោជន៍រួមរបស់ប្រទេសជាតិហើយធ្វើអ្វីដើម្បីសង្គមដើម្បីប្រទេសជាតិមិនមែនប្រយោជន៍ស្រួនតួឬក៏ដើម្បីប្រយោជន៍គ្រួសារនិងបុគ្គលណាទេចា៎ហើយខ្ញុំផ្ទាល់ខ្លួនឯងក៏មិនដែរហៅថាខ្លួនឯងជាសិស្សរបស់លោកបណ្ឌិតដែរព្រោះខ្ញុំជួបលោកបណ្ឌិតបានតែម្ដងគាត់ហើយខ្ញុំយល់ថាជាសំណាងមហាអស្ចារ្យរបស់ខ្ញុំហើយដែលខ្ញុំបានជួបគាត់នៅក្នុងមួយជីវិតនេះចា៎ចា៎រស្មីសូមខ្លីទេសំណួរចុងក្រោយតាក់ទងនឹងក្រមយុវជនបានចាត់ទុកថ្ងៃទី10ខែកក្កដានេះថាជាថ្ងៃនៃសេរីភាពនៃការនិយាយការពិតតើមានន័យយ៉ាងម៉េចហើយមានអ្វីផ្ដាំផ្ញើចាចាសម្រាប់ពួកយើងដោយសារតែពួកយើងមើលឃើញថាបើសិនជាមានការសម្លាប់ការធ្វើទុកបុកម្នេញហើយលោកបណ្ឌិតគាត់បានបាត់បង់ជីវិតបែបហ្នឹងខ្ញុំជឿថាតិចឬក៏ច្រើនគឺបានប៉ះពាល់ទៅដល់ស្មារតីប្រជាជនខ្មែរប៉ះពាល់ទៅដល់យុវជនខ្មែរប៉ះពាល់ទៅដល់ភាគីពាក់ព័ន្ធទាំងអស់ដែលគាត់កំពុងធ្វើការដើម្បីលទ្ធិប្រជាធិបតេយ្យហើយអ្នកផ្សេងផ្សេងដែលគាត់កំពុងតែរងគ្រោះដោយសារតែការធ្វើទុកបុកម្នេញពីតុលាការរស់នៅជាមួយបទចោទផ្សេងផ្សេងខ្ញុំសង្ឃឹមថាពួកយើងយកឱកាសនៅក្នុងថ្ងៃទី10ខែកក្កដាជារៀងរាល់ឆ្នាំនេះជាថ្ងៃដែលមកលើកទឹកចិត្តទៅវិញផ្ទុយទៅវិញយើងមិនមែនបាក់ចិត្តទេយើងមិនមែនបន្តភ័យខ្លាចទេប៉ុន្តែយើងគួរតែមើលឃើញថាលោកបណ្ឌិតគាត់ជាខ្មែរមួយរូបគាត់ជាបុគ្គលធម្មតាមួយរូបសាមញ្ញមួយរូបដូចជាយើងគាត់កើតចាស់ឈឺស្លាប់
ជីវិតមើលអត់ឃើញដូចយើងដូចគ្នាគាត់ធ្វើការលះបង់ធំធេងណានៅដើម្បីប្រទេសជាតិរបស់យើងហើយតែយើងជាយុវជនខ្មែរចំនួនក្រោយតើតើយើងនឹងខ្លាចដោយសារតែតឡាការដាក់បទចោតមកលើខ្ញុំដូចឧទាហរណ៍ខ្ញុំផ្ទាល់គឺពីករណីថាតើតើទឹកនឹងយើងមានអារម្មណ៍ថាយើងពិបាកវេទនារហូតដល់តស៊ូមតិមិនចេញទាមទារយុត្តិធម៌ខ្លួនឯងមិនបានការពារធនធានឲ្យធម្មជាតិដែលជាប្រទេសខ្លួនដែលជារបស់ប្រទេសខ្លួនឯងមិនបានហើយត្រូវប្រឈមសកម្មភាពឬក៏យើងត្រូវតែបន្តវិរៈភាពឲ្យមានសង្ឃឹមហើយនៅតែបន្តនិយាយការពិតហើយចំពោះចលនាមេដាធម្មជាតិគឺពួកយើងនៅតែជ្រើសរើសការរស់នៅដោយក្តីសង្ឃឹមនិយាយការពិតហើយនៅពួកយើងធ្វើការដើម្បីផលប្រយោជន៍រួមចាស់ហើយកម្មវិធីរបស់យើងថ្ងៃនេះជារៀងរាល់ឆ្នាំសម្រាប់នាងខ្ញុំខ្ញុំមិនទៅសង្ឃឹមជាមួយនឹងតឡាការដែលមិនដែលផ្ដល់យុត្តិធម៌ជូនសម្បីតនាងខ្ញុំផ្ទាល់ថាគាត់អាចផ្ដល់យុត្តិធម៌ជូនលោកបណ្ឌិតផ្ដល់យុត្តិធម៌ទៅជូនសង្គមប្រទេសជាតិរបស់យើងទាំងមូលជាពិសេសលោកបណ្ឌិតហើយនឹងគ្រួសាររបស់លោកទេប៉ុន្តែហេតុអីបានខ្ញុំនៅតែធ្វើសកម្មភាពរំលឹកដល់លោកបណ្ឌិតហើយខ្ញុំនៅតែធ្វើការងារសង្គមដោយសារតែបេសកកម្មរបស់នាងខ្ញុំគឺយើងធ្វើការដើម្បីផ្ដល់ក្តីសង្ឃឹមទៅដល់ប្រជាពលរដ្ឋខ្មែរគ្រប់ក្រុមហើយវាចាប់ផ្ដើមពីខ្លួននាងខ្ញុំដែលយើងថានឹងមានក្តីសង្ឃឹមថាយើងនឹងអាចផ្លាស់ប្ដូរវានឹងអាចធ្វើឲ្យប្រទេសកម្ពុជាមានប្រជាធិបតេយ្យពិតប្រាកដបាននាថ្ងៃអនាគតចា៎ចា៎រដ្ឋស្មីក្រមយុវជនក៏មានលិខិតចំហផ្ញើជូនលោកបណ្ឌិតនៅថ្ងៃខួបនេះដែរចា៎ចំពោះរដ្ឋស្មីវិញតើមានពាក្យពេចន៍អ្វីខ្លីសំខាន់យ៉ាងម៉េចដែលចង់ប្រាប់លោកបណ្ឌិតចា៎ចា៎ពាក់ព័ន្ធជាមួយនឹងលិខិតចំហនោះផងដែរគឺលោកលីចន្ទរាវុធក៏ជាអ្នកសរសេរហើយយើងមើលឃើញថាក្រោយពេលដែលបានស្ដាប់លិខិតចំហពីការអានការពិគ្រោះមេរបស់កញ្ញាលីងសវណ្ណាគឺពួកយើងមានអារម្មណ៍ក្តុកក្តួលខ្លាំងមែនទែនហើយបើសិនជាទស្សនៈរបស់នាងខ្ញុំផ្ទាល់បើសិនជាលោកបណ្ឌិតបានលើនៅពេលនេះសម្រាប់ខ្ញុំមិនដែរយល់ថាអ្នកនិយាយការពិតជាអ្នកដែលមានកំហុសអ្នកដែលនិយាយការពិតជាអ្នកដែលត្រូវបានគេបាញ់សម្លាប់ហើយត្រូវទទួលរងកំហុសទៀតទេបើមិនជាយើងនិយាយថាមកពីលោកបណ្ឌិតនិយាយការពិតលោកបណ្ឌិតមិនខ្លាចទៅគេបាញ់សម្លាប់លោកបណ្ឌិតអញ្ចឹងតើអ្នកបាញ់សម្លាប់នោះជាបុគ្គលដែលត្រឹមត្រូវស្អាតស្អំឬយ៉ាងណាហើយយើងលើកទឹកចិត្តឲ្យមានការនិយាយពោលផលកុហកបោកប្រាស់នៅក្នុងសង្គមបង្ការរូបភាពខន់ច្រឡំនៅក្នុងសង្គមឬយ៉ាងណាបានយើងលើកទឹកចិត្តទៅដល់អ្នកដែលបាញ់សម្លាប់ថាបុគ្គលដែលនិយាយការពិតដើម្បីប្រទេសជាតិជាអ្នកដែលហ៊ានជ្រុលហើយនាងខ្ញុំនឹងនៅតែមិនរញរានៅក្នុងការបន្តស្មារតីរបស់លោកបណ្ឌិតទេព្រោះខ្ញុំជឿថាក្នុងមួយជីវិតនេះអ្នកណាគេក៏ស្លាប់ដែរយើងអត់អាចរស់នៅជាប់ជំពាក់ជាមួយរបស់ក្រៅខ្លួនរហូតដល់បាត់បង់ឆន្ទៈមនសិការទេចាព្រោះថាអ្នកខ្លះអាចយើងមើលមិនឃើញមិនដឹងស្លាប់ថ្ងៃណាសូម្បីតែធ្វើតនានៅតាមផ្លូវចរាចរណ៍ជាដើមនោះក៏អាចស្លាប់គ្រប់ពេលហើយបើយើងខ្លាចស្លាប់ដោយសារតែយើងគោរពឆន្ទៈរបស់ខ្លួនឯងខ្ញុំយល់ថាវាមិនស័ក្តិសមនឹងតម្លៃនៃជីវិតក្នុងនាមខ្ញុំជាស្ត្រីម្នាក់នៅក្នុងប្រទេសកម្ពុជានេះទេចាចាអរគុណច្រើនភូនកែវរស្មីដែលបានផ្ដល់សម្ភាសហើយយើងនឹងបន្តតាមដានសកម្មភាពរស្មីតទៅទៀតចាតទៅនឹងការការពារធនធានធម្មជាតិនិងការដើរតាមគន្លងរបស់លោកមនិតកានលៃនេះចាជំរាបលារស្មីត្រឹមប៉ុណ្ណេះចាជូនពរសុខភាពល្អ